ព្រះអង្គសម្ដែងនៅក្នុងបឋមបទបាបវៈដែលតេតួងនឹងការធ្វើកម្មមិនស្មើគ្នារបស់ត្រកូលម្នាក់ត្រកូលមួយត្រកូលគឺយើងបានដឹងមកថារឿងនាងជាងកៅមនីនឹងឯងនៅក្នុងពគាថាហ្នឹងព្រះអង្គសម្ដែងវេជ្ញញេអំពីគតិនៃបុគ្គលដែលធ្វើកម្មមិនស្មើគ្នាក្នុងក្រុងសាវត្ថីវត្តចេតពុនសប្តាហ៍ថ្ងៃនេះគឺនៅរដ្ឋឧត្តរប្រទេសប្រទេសឥណ្ឌាភាគខាងជើងព្រោះសប្តាហ៍ថ្ងៃហ្នឹងនៅសល់តែគ្រឹះសាលាវិហារអីហ្នឹងប៉ុន្តែប្រវត្តិហ្នឹងតាំងពីព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅមកព្រះអរហន្តលោកចារឹកទុកក្នុងតកូលមួយនៅក្នុងក្រុងសាវត្ថីហ្នឹងជាជាងជាងឆ្នៃកៅមនីរបៀបដូចជាងត្បូងជាងពេជ្រអីចឹងព្រោះតែងធ្វើនៅគ្រឿងលម្អជាដើមដល់ព្រះរាជាអាមាតសិទ្ធិអីហ្នឹងថ្ងៃហ្នឹងប្របាទបសេនតិកោសលជាស្ដេចធំនៅសាវត្ថីហ្នឹងបានយកកែវមណីធំធំមួយយកទៅឲ្យជាងហ្នឹងឲ្យរាជបរោះយកទៅបញ្ជូនទៅដោយពាក្យថាជាងកែវមណីត្រូវដុសខាត់និងធ្វើនៅកែវមណីមួយនេះឲ្យស្អាតរួចបញ្ជូនត្រឡប់មកឲ្យយើងស្ដេចដាក់រាជអញ្ជាទៅព្រោះគាត់កំពុងតែធ្វើមហោបធ្វើចង្ហាន់ប្រគេនលោកហ្នឹងយើងមើលមើលកតិរបស់យើងហ្នឹងគឺណែតម្ដងប្រែប្រួលមែនទែនណាមនុស្សយើងព្រោះត្រឡប់ពីជ្រះថ្លាមកបៀតបៀនភិក្ខុមួយអង្គនេះលោកឈ្មោះទេសៈបានទទួលនិមន្តរបស់តកូលជាងកៅមនីហ្នឹងដើម្បីមកទទួលចង្ហាន់ណាអស់12ឆ្នាំមកហើយ12ឆ្នាំព្រោះរួចទៅព្រឹកហ្នឹងលោកមកគង់ឆានធម្មតាព្រោះគង់ឆានធម្មតាជាងកៅមនីហ្នឹងជាប្តីនៅក្នុងតកូលហ្នឹងធ្វើចង្ហាន់ហាន់សាច់ដើម្បីធ្វើចង្ហាន់លោកហើយដល់ពេលរាជបរោះយកកៅមនីមកឆ្លាចព្រះរាជារត់ទៅទទួលកៅមនីហ្នឹងទាំងដែលមិនទាន់បានលាងដៃដៃហ្នឹងចាប់សាច់ពីប្រឡាក់ឈាមហ៎ព្រោះមិនទាន់បានលាងដៃទេទៅទទួលកៅមនីហ្នឹងយកមកទទួលពាក្យរបស់ស្ដេចអីរួចចាប់សពគ្រប់អស់ទៅពួករាជបរោះត្រឡប់ទៅវិញគាត់ដាក់កែវមណីលើជ្រុញទៀតព្រោះអាជ្រុញហ្នឹងជ្រុញហាន់សាច់ហើយដៃហ្នឹងប្រឡាក់ឈាមទៅចាប់កែវមណីយកមកដាក់លើជ្រុញទៀតផងហើយវធេរៈលោកគង់នៅអញ្ចឹងលោកឃើញអាការៈហ្នឹងទាំងអស់ហើយគាត់ចូលទៅលាងដៃព្រោះលាងដៃហ្នឹងវានៅកន្លែងផ្សេងទៅលាងដៃសាក់ក្រៀលមួយក្បាលដែលគាត់បញ្ចាំទុកហ្នឹងវាដើរមកចឹកកែវមណីហ្នឹងដោយវាគិតថាជាដុំសាច់នៅលើជ្រុញព្រោះប្រឡាក់ឈាមទៀតវាលេបទៅលេបរួចប៉ិនផ្លែកសាំងអីហ្នឹងលេបទៅរួចអាសត្វក្រៀលហ្នឹងលេបត្រីធំធំក៏បានដែរដល់ជាងកៅមនីត្រឡប់មកវិញបាក់កៅមនីភ័យធ្លាក់ខ្លាមស្ដុកហ្មងព្រោះរួចទៅសួរប្រពន្ធសួរប្រពន្ធមិនឃើញសួរកូនមិនឃើញអស់បានទៅខ្សឹបប្រពន្ធហ្មងថាមានតែលោកម្ចាស់អង្គនឹងឯងដែលលួចយកកៅមនីយើងទៅនោះប្រពន្ធថាកុំធ្វើបាបលោកកុំលោកមកឆាន់នៅផ្ទះយើងអស់កាលមានប្រមាណប៉ុណ្ណេះហើយខ្ញុំមិនដែលឃើញអំពើមិនគប្បីរបស់លោកសុបីតែបន្តិចទេអ្នកឯងកុំធ្វើដូច្នេះឡើយថាក្នុងព្រះនេះមិនមាននរណាមានតែលោកនឹងឯងលោកនេះពិតជាកាន់យកកៅមនីយើងដោយភាពជាចៅកុំទៅថាឲ្យលោកអញ្ចឹងបើថាបាត់កៅមនីមួយដុំហ្នឹងយ៉ាងច្រើនយើងទាំងគ្រួសារហ្នឹងក៏ធ្វើជាទាសៈរបស់ស្ដេចទៅប្រពន្ធណាព្រោះភរិយារួចទៅប្តីហ្នឹងថាអត់ទេ
ទោះបីនាងនិងខ្ញុំព្រមទាំងកូនហ្នឹងទៅធ្វើជាទាស័ករបស់គេក៏វាអត់គ្រប់តម្លៃកែវមណីនោះដែរខ្លាចស្លាប់ព្រោះខ្លាចស្លាប់យើងនឹងគៀបលោកឲ្យឆ្លើយគៀបលោកឲ្យឆ្លើយភរិយានោះយំអង្វរថាកុំធ្វើបាបលោកមានស្ដាប់ទេណាដីខឹងក្រោតកើតឡើងផងហើយនឹងខ្លាចសេចក្តីស្លាប់អាកាលពីមុនឡើយមុននឹងបន្តិចព្រោះមុននឹងបន្តិចចិត្តជ្រះខ្លាំងអង្គុយធ្វើចង្ហាន់សោះញាតិញោមវិភាគមើលមើលពីមុនមកនេះដែលគេមិនទាន់យកកែវមណីមកហ្នឹងជ្រះខ្លានឹងលោកម្ចាស់ណាអង្គុយហ្នឹងអង្គុយធ្វើមហោបប្រគិនឆាន់ហ្នឹងឯងអញ្ចឹងមកថាកុំຕົកចិត្តព្រោះមនុស្សយើងល្អល្អល្អត្រឡប់ទៅជាអាក្រក់មួយផ្លេតនឹងឯងទៅតាមកិលេសក្នុងចិត្តសន្តានហើយដោយហេតុណានេះមួយអាចសម្លាប់យើងក៏បានទុកចិត្តមិនបានទេមនុស្សយើងខ្លួនឯងទុកចិត្តខ្លួនឯងមិនបានដែររួចទៅសឡុតលោកឲ្យឆ្លើយលោកថាអាត្មាអត់បានយកទេសួរលោកសួរថាលោកម្ចាស់ទីនេះគ្មានជនជាគម្រប់ពីរមានតែលោកម្ចាស់នឹងឯងលោកម្ចាស់ចូលឲ្យកែវមណីមកខ្ញុំកណាថាអាត្មាអត់បានយកទេបាសក់បើលោកម្ចាស់មិនឲ្យទេខ្ញុំកណានឹងប្រើអាញ្ញាខ្លាំងអាញ្ញាហ្នឹងព្រោះឥឡូវគេនៅតែប្រើទៀតព្រោះសប្តាហ៍ថ្ងៃហ្នឹងនៅប្រើអាញ្ញាដដែលលោកក៏នៅតែប្រកែកលោកអត់បានយកប៉ុន្តែលោកអត់ប្រាប់ទេបើសិនជាលោកប្រាប់សត្វនោះនឹងត្រូវគេសម្លាប់ដើម្បីវះយកប្រធេរៈហ្នឹងលោកមេត្តាអាណិតសត្វមួយក្បាលនឹងឯងបានជាលោកមិនប្រាប់យកខ្សែវិញមកខ្សែនឹងវិញជាធ្លងមកបានពាត់សីតៈលោកហើយយកកូនឈើកំណាត់ឈើមករឹតដូចយើងមូលកព្រាចឹងឯងបងរឹតសីសៈលោករឹតរហូតដល់តែឈាមចេញតាមតិចតាមច្មោះបណេតទាំងពីរនឹងលៀនចេញមកក្រៅក៏អត់ធ្លាក់ទេដោយកម្លាំងនៃសេចក្តីក្រោតជាងកែវមណីគិតមើលមើលមកផ្លេតនឹងព្រោះត្រឡប់ពីជ្រះថ្លាមកបៀតបៀនលោកព្រោះរឿងខ្លាចស្លាប់នឹងឯងរួចហើយទៅលោកឈឺពេកទ្រាំអត់បានណាព្រោះដួលផ្ការភីងទៅឈាមនឹងវាបែកហូរចេញតាមតិចផងតាមច្មោះផងហើយសត្វក្រៀលវាស៊ីសាច់វាធំក្លិនឈាមវាមកវាដឹងអីសត្វទៅព្រោះអត់ដឹងអីមកប្រតិបត្តិហ្នឹងជាងកៅមណីខឹងទាត់មកជើងដឹបទៅព្រោះងាប់បកាច់ងាប់មកកម្លាំងតោសៈហ្នឹងស្លាប់ទៅយកជើងគៀសធាក់ថាឯងមកធ្វើអីខឹងអាសត្វហ្នឹងរួចទៅប្រធេរៈហ្នឹងលោកបើកភ្នែកព្រឹមព្រឹមមកឃើញអាសត្វហ្នឹងវាប្រកាច់ស្លាប់ទៅហើយរួចទៅបានលោកឆ្លើយថាបាសក់ចូលមិនធូបន្ធូនៅខ្សែនេះចេញចាំអាត្មាប្រាប់ក៏បានស្ទុះមកស្រាយអាចំណងដែលរឹតលោកហ្នឹងឯងហើយលោកបានប្រាប់ថាបាសក់ចូលទៅពិចារណាមើលសត្វក្រៀលនោះទៅមើលថាតើវាស្លាប់ឬក៏រស់ថាលោកឯងក៏នឹងស្លាប់ដូចជាសត្វក្រៀលនោះដែរឆ្លើយតបលោកមកអញ្ចឹងឯងព្រោះវាងាប់បាត់ឯណាបានឆ្លើយអញ្ចឹងអញ្ចឹងទៅបានប្រធេរៈលោកប្រាប់ថាបើសិនជាសត្វក្រៀលនោះមិនបានស្លាប់ទេអាត្មាសូម្បីស្លាប់ខ្លួនឯងក៏មិនព្រមប្រាប់រឿងនោះដល់អ្នកដែរប៉ុន្តែឥឡូវនេះសត្វនេះស្លាប់ហើយអ្នកចូលពិចារណាមើលចោះសត្វក្រៀលនេះបានលេបកែវមណីទៅហើយបានស្ទុះយកកបិតទៅវះពោះ
សត្វក្រៀលនឹងទៅកែវមណីផុសចេញមកបងរួចទៅញ័ររំភត់ភ័យស្ដាយក្រោយលុតជង្គង់ផ្វាយង្គមកមាទោសលោកថាលោកម្ចាស់សូមកមាទោសអត់ទោសដល់ខ្ញុំកណាខ្ញុំកណាធ្វើអំពើកម្មទៅនេះធ្វើទាំងការមិនដឹងបធេរៈលោកមានធេរៈដីកាថាបាសកទោសរបស់អ្នកគ្មានទេទោសរបស់អាត្មាក៏គ្មានដែរនេះគឺជាទោសរបស់វត្តអសង្សារវត្តអសង្សារហ្នឹងគឺភពជាតិកំណើតណាព្រោះអាការដែលយើងត្រូវកើតស្លាប់កើតស្លាប់ទៅហ្នឹងវាជាប់ចិត្តអាក្រក់ទៅតាមហ្នឹងឯងធ្វើឲ្យយើងនឹងឯងប្រព្រឹត្តនៅអំពើផ្សេងផ្សេងដោយសារវត្តអសង្សារគឺការវិលវល់កើតស្លាប់ពីមួយជាតិទៅមួយជាតិនេះឯងដែលនាំនិស័យទាំងល្អទាំងអាក្រក់ទៅផងបធេរៈចង់ប្រាប់អំពីកម្មហ្នឹងឯងបានលោកពូលជាធោបងពូលថាទោសរបស់អ្នកគ្មានទេទោសអាត្មាក៏គ្មានដែរនេះគឺជាទោសរបស់វត្តអសង្សារលោកម្ចាស់បើសិនលោកម្ចាស់អត់ទោសឲ្យខ្ញុំកណានិមន្តឆាន់ហ្នឹងឲ្យឆាន់អីបើភ្នែកលៀនមកក្រៅទៅជាហើយជាមោះហូឈាមមកក៏ខ្លាក់ឲ្យហ្នឹងខ្ញុំថាបើលោកម្ចាស់អត់ទោសឲ្យខ្ញុំកណាមុនឆាន់ហ្នឹងហើយរួចទៅបធេរៈលោកពូលថាបាសកអាត្មាត្រូវបានរងនៅទុកទោសដោយសពថ្ងៃនេះព្រោះតែកិរិយាចូលទៅកាន់ត្រកូលជាប់ចម្ពាក់នឹងត្រកូលអូលោកមកឆាន់ហ្នឹង12ឆ្នាំហ៎ព្រោះពីថ្ងៃនេះទៅអាត្មានឹងមិនចូលទៅកាន់ត្រកូលទៀតទេអាត្មានឹងឈរតែទៀតទ្វារផ្ទះហើយទទួលផឹកឆាតែប៉ុណ្ណោះបានពោលគាថាផាត់បន្តិចបន្តិចដែលគ្រប់ផ្ទះគេចំអិនទុកដើម្បីមុនីណាអាត្មានឹងត្រាច់ទៅបិណ្ឌបាតព្រោះថាស្មងរបស់អាត្មានៅល្អបានន័យថាបើជើងនឹងវាអត់បាក់ព្រោះជើងនឹងអត់បាក់ទេលោកនឹងប្រព្រឹត្តបិណ្ឌបាតព្រោះថាការចូលទៅកាន់តកូលវាតែងមានទោសចូលយូរយូរហ្នឹងគេថាឯងស្រឡាញ់កូនក្រមុំគេនឹងទៀតតែមិនដឹងសពថ្ងៃហ៎ព្រោះចូលទៅកាន់ស្និទ្ធស្នាលហួសកាលហួសវេលាអីលោកនេះមកធ្វើអីអាណាគេមានរឿងអីបាត់មាសបាត់ប្រាក់បាត់ខ្សែកអញ្ជៀនកវលនាឡិកាអីថាលោកនឹងបដោយអញ្ចឹងឯអាការដែលចូលទៅកាន់តកូលស្និទ្ធស្នាលហួសកាលហួសវេលានឹងវាមានទុកមានទោសអញ្ចឹងឯងរួចទៅបធេរៈលោកបានសុគតក្នុងកាលមិនយូរប៉ុន្តែមុននឹងសុគតហ្នឹងឯលោកពិចារណានៅកម្មដ្ឋានដោយសារអាពាធនឹងឯងជាហេតុលោកពិចារណាទៅលោកបានសម្រេចព្រះអរហន្តណាព្រោះក្រោយមកមិនយូរប្រហែលលោកក៏បរិនិព្វានទៅនិយាយពីជាងកែវមណីដែលបានសាងកម្មព្រោះបុណ្យត្រប់ធ្លាប់ជ្រះថ្លានឹងលោកហើយដល់មកធ្វើទុកធ្វើទោសសម្រាប់លោកកាលពីមុនលោកជាបឋជនពិតមែនប៉ុន្តែពេលដែលលោកសុគតនេះគឺជាព្រះអរហន្តសម្ដៅជីវិតណាជីវិតនោះស្លាប់អញ្ចឹងជីវិតតាំងពីកើតមករហូតដល់ស្លាប់វាជាជីវិតតែមួយហ្នឹងសូម្បីកាលពីថ្ងៃមុនជាបឋជនហើយយើងបំណងដើម្បីសម្រាប់ជីវិតហ្នឹងថ្ងៃក្រោយជីវិតហ្នឹងឯងដែលបានសម្រាប់ជាព្រះអរហន្តហើយស្លាប់ដោយការបៀតបៀននោះឯងអញ្ចឹងជាងកៅមនីឈ្មោះថាធ្វើអរហន្តឃាតសម្រាប់ព្រះអរហន្តបន្ទាប់ពីស្លាប់ទៅទៅនរកបាត់ទៅឯចំណែកសត្វក្រៀលសត្វក្រៀលដែលវាជាសត្វអត់ដឹងអីនេះណាដែលត្រូវជាងកៅមនីសម្លាប់នេះក៏បានចាប់បដិសន្ធិក្នុងផ្ទៃនៃហេរយាជាងកៅមនីព្រោះជាងកៅមនីគាត់មិនស្លាប់ភ្លាមទេប៉ុណ្ណានៅរួមរស់ជាមួយនឹងភរិយាអីតមកទៀតដែរក៏បានមកកើតជាកូនជាងកៅមនីនឹងឯងហើយជាងកៅមនីដល់អស់ជីវិតទៅទៅនរក
ឯចំណែកភរិយាភរិយារបស់ជាងកៅមនីនេះដែលមានចិត្តទន់ភ្លន់ជ្រះថ្លាជាមួយនឹងប្រធេររហូតដែលជាអ្នកមានសិលហ្នឹងស្លាប់ទៅទៅកាន់ទេវលោកឯចំណែកប្រធេរដែលជាព្រះអរហន្តហ្នឹងលោកកោបរិណពានទៅក្រោយមកភិក្ខុទាំងឡាយលោកសន្ទនាគ្នាសួរព្រះអង្គថាបណ្ដាគតិនៃជនទាំង4ហ្នឹងតើនឹងជាយ៉ាងណាបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រកាសនៅពាក្យថាសម្ដែងអំពីកម្មរបស់អ្នកទាំងអស់ហ្នឹងដោយទ្រង់ត្រាស់ថាកតភមេកេឧបបច្ចន្តិនិរយ៉ាងបាបកម្មមិណូនឹងព្រះអង្គសម្ដែងសក្កាំងសុគតិណោយន្តិបរិណពតិអនាសវាបុគ្គលពួកខ្លះបុគ្គលពួកខ្លះចូលទៅកាន់គោបុគ្គលពួកខ្លះនេះសម្ដៅអំពីសត្វសត្វគ្រៀលនឹងឯងដែលស្លាប់ហ្នឹងព្រោះវាមានកម្មវល់វល់ជាធម្មតាម្ដងកើតសត្វដល់ទៅពេលស្លាប់ពីសត្វហ្នឹងទៅក៏មកកើតជាមនុស្សក្នុងផ្ទៃពោះនៃប្រពន្ធជាងកៅមនីនឹងឯងនេះដែលព្រះអង្គសម្ដែងកពភមេកេឧបបច្ចន្តិសត្វពួកខ្លះរមែងចូលទៅកាន់គោទំបីយើងហ្នឹងក៏អញ្ចឹងដែរប៉ុណ្ណាឲ្យតែអត់ទាន់បានសម្រេចជាព្រះអរហន្តអីទេគឺមុខតែចូលទៅកាន់ផ្ទៃទៀតហើយចូលទៅកាន់គោទៀតហើយរួចទៅព្រះអង្គសម្ដែងបន្តនិរយ៉ាងបាបកម្មមិណូបុគ្គលអ្នកធ្វើអំពើអាក្រក់តែងចូលទៅកាន់នរកមែនចូលទៅកាន់នរកព្រោះជាងកៅមនីធ្លាក់នរកណាសក្កាំងសុគតិណោយន្តិបុគ្គលអ្នកមានគតិល្អនិយាយអំពីភយារបស់គាត់ហ្នឹងបុគ្គលអ្នកមានគតិល្អតែងទៅកាន់ទេវលោកសក្កាំងហ្នឹងគឺទេវលោកហើយព្រោះរួចទៅព្រះអង្គសម្ដែងអំពីព្រះអរហន្តប្រទេសៈប្រធេរៈនេះគឺបរិណពន្តិអនាសវាចំណែកឯបុគ្គលអ្នកមិនមានអាសវៈតែងបរិណពានបរិណពានហ្នឹងបានន័យថាបានដល់នៅទីបំផុតនៃព្រះមច្ឆរិយធម៌ដែលមិនមានការកើតតទៅមុខទៀតទេការស្លាប់ការចាស់ការឈឺអីហ្នឹងក៏អត់មានទៀតដែរនឹងម្យ៉ាងហ្នឹងទៅអញ្ចឹងបានខ្ញុំកណាមាភិបលើករឿងហ្នឹងមកភិក្ខុហ្នឹងទាំងឡាយបានស្ដាប់នៅពាក្យថាហ្នឹងលោកបានសម្រេចអរិយផលក៏សោតាបត្តិផលព្រោះលោកយល់ពីរឿងកម្មហ្នឹងថាធ្វើល្អទៅសុគតិទៅធ្វើអាក្រក់ទៅនរកទៅអ្នកដែលនៅមានកិលេសមានអាសវៈរាគៈទោសៈថមោហៈហ្នឹងម្ដងកើតសត្វម្ដងកើតមនុស្សទៅតាមកម្មអញ្ចឹងទៅវាឃើញរឿងកម្មនិងផលរបស់កម្មនេះឯងហើយចំណែកព្រះអរហន្តដែលលោករំងាប់រាគៈទោសៈមោហៈអស់ទៅលោកបានបរិណពានទៅលោកយល់ពធហ្នឹងលោកបានសម្រេចសោតាបត្តិផល